មុខងារ CM រកលុយរបស់ Facebook អាប់ដេតថ្មីទៀតហើយពុកម៉ែបងប្អូនគឺអាប់ដេតនៅខាងក្នុងដើម្បីកុំឲ្យខាតពេលយូរយើងចូលមកកាន់ CM ខាងក្នុងមកចូលមកខាងក្នុងគឺអាប់ដេតថ្មីពុកម៉ែបងប្អូននេះគឺគេឲ្យយើងបំពេញ submit interest មិនថា page មិនថា account គឺបដូរទៅជាទម្រង់ថ្មីពុកម៉ែបងប្អូនចាំចូលទៅឆែកមើលផង page របស់ខ្ញុំគឺអាប់ដេតថ្មីដើម្បីកុំឲ្យខាតពេលយូរខ្ញុំចូលកន្លែង submit interest ហ្នឹងមកនេះកន្លែងនេះគឺ Facebook ឲ្យយើងបំពេញពុកម៉ែបងប្អូននេះយើងចុចអាប្លុសទី1មកប្លុសទី1គឺគេឲ្យយើងរើសវីដេអូរបស់យើងផលិតពីអ្វីខ្ញុំរើសយក digital creator ខ្ញុំចុចគ្រីសមកហើយខ្ញុំចុចពាក្យ done ខៀវខាងក្រោមនេះបន្តមកទៀតយើងចុចលេខប្រអប់ទី2ប្រអប់ទី2គឺ Facebook សួរយើងថាតើយើងចង់រកលុយជាមួយវីដេអូ reel ឬក៏រូបភាពយើងចង់រកគ្រប់មុខវីដេអូ reel គឺយើងចង់រកយើងចុចគ្រីសទាំងអស់មករូបភាពសរសេរអក្សរ post story អីចឹងទៅបន្តមកទៀតខ្ញុំចុចកន្លែងពណ៌ខៀវខាងក្រោមនេះរួចហើយប្រអប់ទី3នេះគឺគេឲ្យយើងបំពេញអក្សរសរសេរជាអក្សរបងប្អូនអាចដាក់តាមខ្ញុំបានអក្សរហ្នឹងណាយើងបំពេញយើងផ្ញើទៅកាន់ Facebook ហ្នឹងបងប្អូនដើម្បីប្រាប់ Facebook ថាតើយើងចង់រកលុយជាមួយ Facebook បើយើងអត់បំពេញកន្លែងទាំងអស់ហ្នឹងទេ Facebook គិតថា page របស់យើងឬក៏ account turn on promote ចាប់ទុកថាយើងមិនមែនរកលុយជាមួយ Facebook ពេលយើងបំពេញរួចហើយពុកម៉ែបងប្អូនចុចកន្លែង Q submit ខាងក្រោមនេះមកដើម្បីផ្ញើទៅកាន់ Facebook ពេលយើងបំពេញហើយគឺយើងរងចាំតែ 2CM Facebook invite ឲ្យនេះខ្ញុំបំពេញរួចហើយពុកម៉ែបងប្អូន interest submit បំពេញរួចអស់ហើយគឺរងចាំតែ Facebook invite 2CM ឲ្យវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងទេ